ដោយសារតែខេត្តឧដមមានជ័យជាខេត្តជាប់ជាមួយនឹងព្រំដែនរវាងកម្ពុជាជាមួយថៃហើយពលករខ្មែរនៅតែបន្តហូរចូលមកក្នុងប្រទេសវិញដោយសារតែមានការរីករាលដាលនៃរោគកូវីដ -19 ចូលក្នុងសហគមន៍នៃប្រទេសថៃនោះ ដូច្នេះហើយពលរករក៏ដែលបានមកពេញកាន់នេះក្នុងប្រទេសថៃក៏បានបងកាងារអញ្ចឹងជាប្រធានការថ្មីនឹងការជួយទៅដល់ពលរករខ្មែរនៅក្នុងមូលដ្ឋានខេត្តបន្ទាយមានជ័យវិញមន្ត្រីនៃមន្ទីរការងារនអំណំដាវិទ្យាវិរជំនាញវិទ្យាវិរខេត្តអដដមន្ទីរនឹងក៏បានអំពាវនាវទៅដល់ពលរករខ្មែរដែលទៅវល់ត្រឡប់មកពីប្រទេសថៃដែលមិនទាន់មានការងារធ្វើក្នុងនោះនៅក្នុងមូលដ្ឋានខេត្តនេះ សូមទៅរៀនយកជំនាញដកអត់កត់ថ្លៃនិងស្វែងរកការងារធ្វើដើម្បីអាចរកចំណូលដំណក់ដោះស្រាយបញ្ហាជីវភាពនៅក្នុងអំឡុងពេលរងគ្រោះរសារតែបញ្ហាវិបត្តិ COVID-19 នេះរបាយការណ៍របស់អាជ្ញាធរខេត្តអដលមានជ័យបានដង្ហានថាមន្ទុលពេលនេះមានពលករខ្មែរប្រមាណជាជាង4000នាក់ទៅហើយដែលបានវិលត្រឡប់មកពីប្រទេសថៃតាមច្រកព្រំដែនទាំងអស់នៅក្នុងខេត្តអដលមានជ័យដោយសារតែ COVID-19 កំពុងតែរីកត្បាតនៅក្នុងសហគមន៍នៃប្រទេសថៃធ្វើឲ្យពួកគេបាត់បង់ការងារនោះ លោកសុយហើយបាទសំដៅលោកសាយលោកសុយហីដែលជាប្រធានមន្ទីរកាងារនិងម្ដងម្ដងដែរវិទ្យាវិកខេតដដមិញជ័យបានតែដឹងថាពលរករទើបមកពីប្រទេសថៃនិងជាអ្នកដែលរស់នៅខេតដដមិញជ័យបើពំទាន់មានកាងារធ្វើអាចតំណែងដាក់ពាកនៅមន្ទីរកាងារក្នុងម្ដងម្ដងដែរវិទ្យាវិកខេតដើម្បីរៀនជំនាញផ្សេងផ្សេងដល់មិនបងប្រាក់និងរកកាងារធ្វើ លោកបានបញ្ជាក់ដែរថាបញ្ហាមន្តីកាងារនំដំដាវិជីវៈមានមន្ត្រីចំនួនកំពុងតែអឺបានថាកំពុងតែរងចាំបាទក្នុងការបំរៀនចំនួនកសិកម្មដាំដុះដំណាំចិញ្ចឹមសัตว์ជួសជុលគ្រឿងយន្តកុំព្យូទ័រសំណងជាងផ្សាជួសជុលគ្រឿងអេເລັກត្រូនិកនិងជំនាញផ្សេងផ្សេងទៀតដើម្បីប្រកបរបរចិញ្ចឹមជីវិតរៀងរានខ្លួនក្នុងបរិបទ Covid-19 លោកបានបញ្ជាក់ទៀតថាការពីចុងឆ្នាំ2020កន្លងទៅ មានសហការកម្មដែលសិក្សាធនធានចំនួនជិត100នាក់ហើយក៏បានបញ្ចប់វគ្គបណ្ដុះបណ្ដាលចំនួនច្រើនមកនិងបានចេញទៅប្រកបការងារចិញ្ចឹមជីវិតរៀងៗខ្លួនផងដែរតែទោះបីជាណាក៏ដោយបាទគឺប្រធានម ਤੀ កាងារនិងម្ដងណាវិទ្យាវិជ្ជាខេត្តឧដរមន្ទីររូបនេះនៅបានបញ្ជាក់ទៀតថាពលករខ្មែរដែលបានធ្វើត្រឡប់ចូលស្រុកវិញភាគច្រើនមិនសូវចង់រៀនជំនាញទេគឺពួកគេនិយមនាំគ្នាធ្វើចំណាក់ស្រុកដែលយល់ថាការងារនៅឯក្រៅប្រទេសនឹងអាចទទួលបានប្រាក់ចំណូលច្រើនជាងការងារនៅក្នុងស្រុកនោះ